Facebook របស់ខ្ញុំណាត់បញ្ញើឯលក់អឺតាំងរូប profile រូបអាឋានមកគូនឹងគេបានជួបបងជួបពូមិនបងទៅពូអំបានព្រោះធ្លាប់ណាប់មានប្រវត្តិប្រើកដាញ់មលុបហ្នឹងហើយប្រវត្តិក៏ធ្លាប់ប្រើកដាញ់មលុបខ្ញុំអត់ឲ្យថតជាប់មុខទេអឺខ្ញុំដឹងហើយឃើញអញ្ចឹងពីដើមខ្ញុំធ្លាប់តតែនិយាយក្នុង YouTube ថាគាត់ប្រើកដាញ់មលុបហើយធ្លាប់មានចោលមកប្លន់គាត់ណាអ្នកចង់ខ្លាំងប្រើកដាញ់មលុបខ្សែចង្កេះមាសខ្លាំងអ្នកមានមិនជឿអ្នកក្រអត់មានលុយធ្វើទេបាទខ្ញុំមានគាត់ខ្ញុំតែលុយមានណាទេទៅអឺបើគាត់នឹងតាំងប្រើដល់គ្រប់ឆ្នាំហ្នឹងបើគាត់មិនរាប់ឯ4 10ឆ្នាំហ្នឹងចောင်းចាំងមកឃើញហ៎ហើយបើគាត់នឹងអត់ធំទេអត់ដោះទៀតអ្នកខ្លះថាដោះអ្នកខ្លះកាន់អត់ដោះហើយបើគាត់កាន់ឡើង4 10ឆ្នាំអត់ដែរដោះទេប្រាសាចកេះហ្នឹងហើយនឹងកដាញ់មកលុបហ្នឹងទៅគ្នាមកបាទក្របកភ្លើងកបិតកថាអីហើយខ្ញុំងល់ទៅឈឺរោគគេខ្ញុំមិនដឹងបើថាបើក្របកភ្លើងកបិតកថាมันអាចនិយាយថាมันអាចបាទសពឆុងកាត់អស់ហើយណាជីវិតអ្នកទិញសើតាំងពី92រហូតដល់2015មកអាចគិតមើលមិនដែលមានជួបគ្រោះថ្នាក់អីទាំងនោះបាទហើយខ្ញុំតែងលើកយកថាតកែទិញស្រូវនៅស្រុកអាចភ្នំមុនបដើមកហ្នឹងមិនដែលមិនស្គាល់ខ្ញុំហើយតែគាត់មានកដាញ់មកលុបគាត់មានកដាញ់លុបហើយចៅធម្មតាតកែទិញស្រូវយើងដឹងណាលួយទាំងបាច់ទាំងបាច់អញ្ចឹងចៅតាមប្លន់គាត់សាទពងធំហើយយកទៅលក់វៀតណាមយកទៅដល់វៀតណាមហើយដល់ពេលអញ្ចឹងគាត់ចៅធ្លាប់មកសរេស្រង់គាត់ចឹងជុំខ្លួនបាញ់3ក្រកដាក់ចិត្តបាញ់អត់ឆេះទៅឆ្ងាយបាញ់ត្រូវបាញ់ចេញតែអត់ត្រូវចិត្តអត់ចេញឆ្ងាយចេញអត់ត្រូវបាញ់ចៅឡាបាញ់ចៅឆេះហ្នឹងហើយបាញ់យើងបាញ់អត់ចេញទេអឺដល់ឡើយកទៅផ្ទះវិញបាញ់អត់ចេះហ្នឹងហើយខ្លួននៅតែកតែមិនចង់ញ៉ាំតែតែយើងបាទអត់សារអ្នកធ្លាប់ឆ្លងកាត់ការបាញ់បោះតើតើនឹងកដាញ់មលុបហ្នឹងហើយហ្នឹងខ្ញុំធ្លាប់តែមកលើកក្នុង YouTube ប្រាប់ពុកម៉ែបងប្អូនថាលពូពូកបងនៅខាងស្រុកអៃភ្នំតកែទិញស្រូវហ្នឹងមកថ្ងៃហ្នឹងដឹងថាហេតុហល់អីមកជួបខ្ញុំផ្ទាល់ហើយមកដល់បាញ់ហ្នឹងចង់ចិត្ត10ឆ្នាំដែរហើយបាយយូរចាំទៅវិញផ្សេងលេខហ្នឹងទុកបាយយូរអត់ស្គាល់អត់ចំណាំនឹងខ្ញុំទៀតអត់ចំណាំយូរទៅហ្នឹងហើយអត់ចំណាំគាត់មានផ្សេងលេខខ្ញុំទុកពួកបានចំណាំគាត់មិនអត់ចំណាំអ៊ឹមទេខ្ញុំគាត់កន្លែងឃើញមកមិញណាអេមកទៅផែផែបើគាត់បាយយូរទៅ28លេខបាទដល់បាយយូរពេកទៅ28 84ដល់បាយយូរយើងចាស់ជាងមុនតិចយើងហត់នឿយទៅឡើយហើយធ្វើចការជួបស្រីឆ្នៃតាមតណោចធ្វើចការកោផងបានមកគាត់មិញប្រើ3គ្រាប់ហ្នឹងម៉ែបងគាត់ប្រើ3គ្រាប់ហ្នឹង3គ្រាប់ហ្នឹងជឿគេ1500ដុល្លារបាទ3គ្រាប់ហ្នឹងជឿគេ1500ដុល្លារជឿមិត្តភក្តិទេគេមិនប្រហែលជឿអូ3គ្រាប់1500ដុល្លារគាត់ប្រើហើយគាត់ធ្លាប់ចៅផ្ជុងអូស្អឹងខ្នងស្អឹងខ្នងបាទដងអាជុងអាចាំកាត់អាចាប់អីព្រោះមានសពគ្រប់កោះកឡោបងឯងស្រុកចៅហ្នឹងហើយកោះកឡោភូមិពេញស្រុកចៅបាទថាបងឯងកុំទៅគេផាន់មកវិញព្រមម៉ោង8 9យប់
បាទកោះកឡោសុតចោលតើកោះកឡោប្រដំចោលមែនហ្នឹងហ្នឹងសុតចោលចាំងទៅហើយចោលបាញ់ប្លន់ឬផ្សុះហ្នឹងបាទសុតកលចុះកោះកឡោភូមិប្រៀងម៉ាមកហ្នឹងមកចោលបាទចោលចោលបាញ់បាញ់ទៅយើងមានរបស់មានអីបាញ់បាញ់ចង់កាត់ប្រកាសតាមតាមរឿងហ្នឹងក្រៅកោះកឡោទៅហ្នឹងក្រៅភូមិកោះកឡោហ្នឹងទៅឲ្យភូមិអីទៅតើវត្តកោះកឡោទៅហើយបងគាត់ថាពូគាត់ថាបើព្រើខ្លាំងទៀតក៏ដាញ់មកលុបព្រើជាមួយខ្សែខ្សែចកេះមាសឡើងបបផ្សោតរបស់គាត់ថាក្បត់ក៏បានក៏ភ្លើងក៏បានខ្ញុំថាមួយណាក៏បានពីរហ្នឹងឲ្យទៅបានបើភ្លើងមកបើមិនភ្លើងមកទេសិនមានបបផ្សោតរបស់គាត់ហ្នឹងខ្សែចកេះក៏ដាញ់មកលុបជាមួយខ្សែចកេះមាសដាក់មកត្រូវគ្នាឈ្នួចរបស់វាខ្នាច់របស់វាតែមានគ្រូតមួយណាធ្វើហ្នឹងមិនតែគ្រូតែធ្វើបានមានគ្រូតមួយគ្រូមានតមួយនៅបំណងណាយើងឯគេនឹងបងបើអត់ចេញមកឯគេបងអូបងកូនខ្ញុំវាចុចទៅហៀលទៅបងកូនខ្ញុំចុចទៅហៀលបងជិះខ្សែខ្សែក៏កាត់មកនៅនេះមកសាំខ្ញុំតាំងពីនេះមកនៅរហូតនោះបានមកនៅផ្ទប់ជួលនេះចូល4-5ឆ្នាំហើយនៅកូន2ហ្នឹងបាទ